តលាការមីយ៉ាន់ម៉ាកាត់ទោសលោកស្រីអ៊ុងសានស៊ូជី និងសេតៈវិទូអូស្ត្រាលីឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំបន្ថែមតុលាការនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលគ្រប់គ្រងដោយយោធានៅថ្ងៃប្រហ័សទី29ខែកញ្ញាបានកាត់ទោសមេដឹកនាំដែលត្រូវបានទម្លាក់ពីតំណែងលោកស្រីអ៊ុងសានស៊ូជីក្នុងអតីតទីប្រឹក្សាសេដ្ឋកិច្ចរបស់លោកស្រីគឺលោកសៀនធុនណែលឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំនេះទាំងពីរត្រូវបានចោទប្រកាន់ពីបទរំលោភលើច្បាប់សំងាត់ផ្លូវការរបស់ប្រទេសដែលមានតោអតពរមា14ឆ្នាំ yeah ប៉ុន្តែពួកគេបានបដិសេធមិនទទួលកំហុសប្រព orp ដែលបដិសេធមិនបញ្ចេញឈ្មោះដោយសារតែភាពរស្ើបនៃបញ្ហាបានបញ្ជាក់ថាលោកស្រីអង្សានស៊ូជីនិងលោកធូណែលត្រូវជាប់ពន្ធនាគារម្នាក់៣ឆ្នាំតែមិនត្រូវដាក់ទោសឲ្យធ្វើការធ្ងន់នោះទេលោកស្រីអង្សានស៊ូជីលោកធូណែលនិងសមាជិកមួយចំនួននៃក្រមសេដ្ឋកិច្ចរបស់លោកស្រីខាត់ក្នុងចំណោមមនុស្សរាប់ពាន់នាក់ដែលត្រូវបានចាប់ខ្លួនចាប់តាំងពីរបបយោធាបានបដូររំលំរដ្ឋាភិបាលជាប់ឆ្នោតនៅក្នុងរដ្ឋប្រហារ កាលពីដើមឆ្នាំមុនរួមទាំងអ្នកនយោបាយសមាជិកសភាការិយាល័យធិបតីសិស្សនិងអ្នកកាសែតមែនទែនទៅម្ចាស់រង្វាន់ Nobel លោកស្រីស៊ូជីត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារជាង17ឆ្នាំរួចហើយនៅក្នុងករណីដាច់ដោយឡែកដោយភ ieck ច្រើនពាក់ព័ន្ធនឹងការចោទប្រកាន់ពីបទពុករលួយនាងបដិសេធរាល់ការចោទប្រកាន់មុខលើនាង คณะโลกทูนเนลដែលជាសាស្រ្តាចារ្យផ្នែកសេដ្ឋកិច្ចនៅសាកលវិទ្យាល័យ Macquarie ក្នុងប្រទេសអូស្ត្រាលី ក៏ត្រូវបានជាប់ឃុំផងដែរចាប់តាំងពីប្រមាណថ្ងៃបន្ទាប់ពីរដ្ឋប្រហារការិយាល័យនយោបាយរដ្ឋមន្ត្រីអូស្ត្រាលីនិងក្រសួងកាបរទេសមិនបានឆ្លើយតបភ្លាមភ្លាមចំពោះសំណើសុំការអត្ថាធិប្បាយទេរដ្ឋមន្ត្រីកាបរទេសអូស្ត្រាលីលោកស្រីផេនីវងធ្លាប់បាននិយាយថាទីក្រុងកង់បេរ៉ាបានច្រានចោលសេចក្តីសម្រេចរបស់តឡាកាដើម្បីដាក់ឲ្យលោកធុនណែលកាត់ទោសក៏បញ្ជាក់ថាការកាត់ទោសនៅថ្ងៃប្រហោះຖືឡើងនៅក្នុងតឡាកាបិទទ្វារក្នុងរដ្ឋធានីណៃពីដោ បលល្មើពិតប្រាកដរបស់ច ong ចោតនៅការ اوم ฉបាប់សម្ងាត់ផ្លូវការរបស់ប្រទេសនៅតែមិនច្បាស់លាស់ទោះបីជាប្រភពមួយបានបញ្ហាញពីមុនថា បលមឺររបស់លោកថនែលពាក់ព័ន្ធនឹងការចោទប្រកាន់ថាលោកមានឯកសាររបស់រដ្ឋាភិបាលអ្នកនឿនពីរបបយោធាមិនបានលើកទូររស័ព្ទដើម្បីស្វែងរកការអត្ថាធិប្បាយទេរបបយោធាទទូចថាតលាការរបស់មីយ៉ាន់ម៉ាមានភាពអ යි កេរិយហើយថាអ្នកដែលត្រូវបានចាប់ខ្លួនកំពុងទទួលបាននីតិវិធីត្រឹមត្រូវ